សូមចុច Subscribe និងរូបកណ្ដឹងលោកអ្នកនឹងទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសួស្តីថ្ងៃនេះយើងរៀនបន្តទៀតនៅជំពូកទី6ការពិសិដ្ឋផ្ដាំមុនយើងបានរៀនមកហើយនៅជំពូកទី6ដែលផ្នែកទី1និយាយអំពីប្រាក់ឈ្នួលហើយក្នុងប្រាក់ឈ្នួលនេះបែងចែកទៅជាពីអក្សរករហូតដល់អក្សរជើអញ្ចឹងខ្ញុំសូមរំលឹកជូនឡើងវិញផ្នែកទី1ប្រាក់ឈ្នួលកការកំណត់ប្រាក់ឈ្នួលខគេនិយាយអំពីការប្រាក់ឈ្នួលអបបរមាដែលត្រូវធានាហើយចំណុចកនិយាយអំពីការបើកប្រាក់ឈ្នួលហើយចំណុចខនិយាយអំពីការផុតរលត់សិទ្ធិដឹងសំបើកប្រាក់ឈ្នួលអក្សរងនិយាយអំពីការធានានិងសិទ្ធិឯកសិទ្ធិនៃប្រាក់ឈ្នួលដែលនៅជំពាក់ហើយអក្សរចនិយាយអំពីការកាត់ប្រាក់ឈ្នួលហើយអក្សរឆនិយាយអំពីការរំអូសការខាត់ទុកនិងការទេប្រាក់ឈ្នួលកម្មករនយោជិតនិងអ្នកបម្រើក្នុងផ្ទះអក្សរចចុងក្រោយនិយាយអំពីប្រាក់ធានានុគ្រោះនិងការត្រួតពិនិត្យព្រមទាំងការចែកចាយប្រាក់ធានានុគ្រោះអញ្ចឹងប្រសិនបើបងប្អូនយើងចង់ដឹងចំណុចដែលខ្ញុំបានជូនមិញនេះសូមចូលទៅមើលក្នុង Channel របស់ខ្ញុំគឺសែនសុខុមឬក៏អាចមើលនៅ link ខាងក្រោមនៃវីដេអូនេះបានណាខ្ញុំមានភ្ជាប់មកជាមួយស្រាប់ឥឡូវយើងបន្តទៅដល់ផ្នែកទី2ផ្នែកទី2នេះនិយាយអំពីថេរវេលានេះបែងចែកជា2គឺថេរវេលាប្រចាំថ្ងៃនិងថេរវេលាប្រចាំសប្តាហ៍អញ្ចឹងថាតើថេរវេលាប្រចាំថ្ងៃនិងប្រចាំសប្តាហ៍មានខ្លឹមសារដូចនេះខ្លះយើងចូលទៅសិក្សាទាំងអស់គ្នាសូមបញ្ជាក់ផ្នែកទី2ថេរវេលាធ្វើការនេះក៏ស្ថិតនៅក្នុងជំពូកទី6ដែរដែលនិយាយអំពីលក្ខខណ្ឌទូទៅនៃការងារមាត្រា137ក្នុងគ្រឹះស្ថានប្រភេទណាក៏ដោយទោះបីគ្រឹះស្ថាននោះមានលក្ខណៈជាការសិក្សាស្រាវជ្រាវឬជាកិច្ចកុសលព្រមទាំងនៅក្នុងវិជ្ជាជីវៈសេរីក៏ដោយថេរវេលានៃការពេញលេញនៃកម្មករនយោជិតទាំងពីរភេទមិនត្រូវឲ្យលើសពី8ម៉ោងក្នុងមួយថ្ងៃឬ48ម៉ោងក្នុងមួយអាទិត្យឡើយអញ្ចឹងថេរវេលាប្រចាំថ្ងៃដែលច្បាប់បានកំណត់នៅក្នុងមាត្រា137នេះគឺមួយថ្ងៃធ្វើការ8ម៉ោងហើយក្នុងមួយសប្តាហ៍គឺតែ48ម៉ោងតែប៉ុណ្ណោះមាត្រា138របៀបចែកពេលធ្វើការត្រូវកម្រិតដោយសហគ្រាសនីមួយៗសម្រាប់កន្លែងធ្វើការផ្សេងៗគ្នាតាមប្រភេទនៃសកម្មភាពនិងរបៀបរៀបចំរបស់ខ្លួនកាលណាការចែកពេលនោះដាច់ពីគ្នាទីចាត់ការនៃសហគ្រាសអាចចែកពេលធ្វើការប្រចាំថ្ងៃបានតែ2វគ្គប៉ុណ្ណោះគឺព្រឹក1វគ្គនិងល្ងាច1វគ្គអញ្ចឹងមាត្រា38នេះគេបញ្ជាក់អំពីសហគ្រាសដែលធ្វើការហ្នឹងគឺគាត់អាចចែកជាវេនបានណាបើមិនគាត់សកម្មភាពមមាញឹកបើមិនមានទីតាំងតែមួយយើងអាចបែងចែកបានច្រើនជាង2វេនតែដល់ពេលយើងទីតាំងសហគ្រាសផ្សេងឆ្ងាយពីគ្នាអញ្ចឹងគឺយើងអាចបានតែ2វេនទេណាវេនព្រឹកនិងវេនល្ងាចមាត្រា139
139នេះមានវិសោធនកម្មខ្ញុំសូមអានតែវិសោធនកម្មថ្មីក្នុងករណីមានកិច្ចការប្រញាប់ខុសធម្មតាតម្រូវឲ្យកម្មករនិយោជិតធ្វើការថែមម៉ោងក្រៅពីម៉ោងពេលធម្មតាម៉ោងពេលបន្ថែមទាំងនេះត្រូវឲ្យឈ្នួលតាមអត្រាតម្លៃស្មើនឹង 50% ប្រសិនបើធ្វើការបន្ថែមនៅពេលយប់ចន្លោះពីម៉ោង22ទៅម៉ោង5ភ្លឺនៅក្នុងថ្ងៃឈប់សម្រាកប្រចាំសប្តាហ៍ត្រូវផ្ដល់ប្រាក់បន្ថែមស្មើនឹង 100% អញ្ចឹងត្រង់មាត្រា139នេះគេបញ្ជាក់អំពីសកម្មភាពរបស់សហគ្រាសគ្រឹះស្ថានដែលគាត់មមាញឹកត្រូវឲ្យកម្មករធ្វើការថែមម៉ោងអញ្ចឹងគឺគាត់អាចថែមម៉ោងបានគឺគាត់អាចថែមបានតែមួយថ្ងៃតែ2ម៉ោងទេហើយគាត់អាចសុំបានព្រោះតែគាត់សុំអនុញ្ញាតពីអធិការការងារសិនណាហើយមួយទៀតប្រសិនបើថែមម៉ោងអញ្ចឹងគឺយើងក្នុងបន្ទាប់ពី2ម៉ោងធ្វើការដែលគាត់ធ្វើនោះឧទាហរណ៍ថាចេញម៉ោង5គាត់ថែមម៉ោងបាន2ម៉ោងនេះរហូតដល់ម៉ោង7អញ្ចឹងក្នុងនេះគេឲ្យថែមប្រាក់ឈ្នួលស្មើនឹង 50% មានន័យថាបើសិនជា1ម៉ោងបាន$1ម៉ោងធម្មតាចាប់ពីម៉ោង5ដល់ម៉ោង7ហ្នឹងល្ងាចខុសពីវេនយប់អញ្ចឹងគឺគាត់បានក្នុង1ម៉ោងថែមពីលើ 50% អញ្ចឹងបើ1ម៉ោងគោលបាន$1អញ្ចឹងថែមពីលើ50ទៀតអញ្ចឹងបាន$1កន្លះក្នុង1ម៉ោងក៏ប៉ុន្តែបើសិនជាគាត់ថែមម៉ោងនៅពេលពីម៉ោង22យប់ទៅដល់ម៉ោង5ភ្លឺវិញអានេះត្រូវឲ្យ 100% អញ្ចឹងប្រសិនបើការងារវេនថ្ងៃគាត់បាន$1ក្នុង1ម៉ោងអញ្ចឹងជាងគុណនឹង2ណាគុណនឹង2ក៏ប៉ុន្តែត្រង់នេះវាមានលក្ខណៈពិសេសមួយទៀតដោយសារការងារវេនយប់គឺគេមិនបាន 100% ទេគឺគាត់បាន130% អញ្ចឹងប្រសិនបើម៉ោងធម្មតាបាន$1ក្នុង1ម៉ោងអញ្ចឹងម៉ោងវេនយប់នេះធម្មតាគឺបាន$1.3មានន័យថា$1 30សេនណាឬក៏$1 3កាក់អញ្ចឹងយក$1 3កាក់នេះគុណនឹង 100% ទៅអញ្ចឹងក្នុង1ម៉ោងគាត់បាន$2 60សេនណាអញ្ចឹងបើសិនជាគាត់ធ្វើការថែមម៉ោងនៅពេលយប់គឺគាត់បានដល់ទៅ100% នៃប្រាក់បន្ថែមពីលើណាថែមពីលើនៃប្រាក់ឈ្នួលម៉ោងយប់ហ្នឹងហើយសូមបញ្ជាក់គឺថែមបានតែ2ម៉ោងទេនៅក្នុងវេនយប់ហ្នឹងចន្លោះហ្នឹងណាចន្លោះពីម៉ោង10យប់ដល់ម៉ោង5ភ្លឺហ្នឹង2ម៉ោងម៉ោងមួយណាដែលបានក៏បានដែរឲ្យថែម2ម៉ោងជាប់គ្នាណាជាងចូលដល់មាត្រា140ដើម្បីទូទាត់ម៉ោងធ្វើការដែលខកខានដោយមកពីការព្យួរការងារទាំងអស់មួយគ្រាសិនឬការកាត់បន្ថយសកម្មភាពទូទៅនៃអាជីវកម្មដោយគ្រោះចៃដន្យឬដោយប្រធានស័ក្តិជាអាចអាកាសធាតុមិនល្អក្តីថ្ងៃបុណ្យក្នុងស្រុកហើយនឹងព្រឹត្តិការណ៍នានានៅក្នុងស្រុកក្តីក្រសួងទទួលបន្ទុកវិស័យការងារអាចចេញប្រកាសអនុញ្ញាតឲ្យសហគ្រាសគ្រឹះស្ថានពន្យាលថេរវេលាធ្វើការប្រចាំថ្ងៃតាមលក្ខណៈដូចខាងក្រោមនេះកការធ្វើការសងមិនអនុញ្ញាតឲ្យលើសពី30ថ្ងៃក្នុងមួយឆ្នាំហើយត្រូវធ្វើការសងក្នុងរយៈពេល15ថ្ងៃចាប់ពីថ្ងៃដែលចាប់ផ្ដើមធ្វើការសងវិញចំពោះសហគ្រាសគ្រឹះស្ថានកសិកម្មរយៈពេលនេះត្រូវកំណត់ដល់ទៅ1ខែខការពន្យាថេរវេលាធ្វើការមិនត្រូវឲ្យហួសពី1ម៉ោងទេក្នុងមួយថ្ងៃកថេរវេលាមិនត្រូវឲ្យលើសពី10ម៉ោងទេក្នុងមួយថ្ងៃមាត្រា141ប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារនិងកំណត់អាទិភាពដូចតទៅ1ការចែកម៉ោងធ្វើការក្នុង
សប្តាហ៍ដែលត្រូវធ្វើតែ48ម៉ោងដើម្បីឲ្យបានសម្រាកនៅពេលរសៀលថ្ងៃសៅរ៍ឬបែបបទឯទៀតដូចគ្នាប៉ុន្តែការបន្ថែមម៉ោងលើសម៉ោងធម្មតាមិនត្រូវឲ្យលើសពី1ម៉ោងទេក្នុងមួយថ្ងៃ2ការបែងចែកម៉ោងធ្វើការក្នុងរយៈពេលក្រៅពីសប្តាហ៍កុំឲ្យតែថេរវេលាធ្វើការងារជាមធ្យមគិតតាមចំនួនសប្តាហ៍លើសពី48ម៉ោងក្នុងមួយសប្តាហ៍កុំឲ្យថេរវេលាប្រចាំថ្ងៃលើសពី10ម៉ោងហើយកុំឲ្យពេលពន្យាលហើយកុំឲ្យពេលពន្យាលនោះលើសពី1ម៉ោងក្នុងមួយថ្ងៃ3បដិបញ្ញត្តិអចិន្ត្រៃយ៍ដែលអនុញ្ញាតឲ្យបានចំពោះការងាររៀបចំផ្ដើមបំពេញឬបំពេញដែលត្រូវធ្វើក្រៅពីកម្រិតសម្រាប់ការងារទូទៅនៃសហគ្រាសឬចំពោះភ្នាក់ងារប្រភេទខ្លះដែលធ្វើការមិនជាប់លាប់4បដិបញ្ញត្តិដែលកំណត់ពេលដែលត្រូវអនុគ្រោះដល់ពាណិជ្ជកម្មនិងឧស្សាហកម្មប្រចាំរដូវនិងសហគ្រាសខ្លះក្នុងករណីដូចតទៅនេះកក្នុងករណីមានគ្រោះថ្នាក់ធ្ងន់ឬជាបន្ទាន់ប្រធានស័ក្តិឬក៏កិច្ចសន្យាការងារប្រញាប់ឬក៏កិច្ចការប្រញាប់ត្រូវធ្វើចំពោះគ្រឿងចក្រឬគ្រឿងឧបករណ៍ចំពោះតែវិធានការចាំបាច់ដើម្បីជៀសវាងកុំឲ្យមានការរំខានខ្លាំងដល់ដំណើរការធម្មតានៃសហគ្រាសខដើម្បីបង្ការកុំឲ្យខូចបង់នៅវត្ថុដែលអាចរលាយខូចបានដោយងាយឬជៀសវាងកុំឲ្យមានការខូចលទ្ធផលបច្ចេកទេសនៃការងារកដើម្បីឲ្យការងារពិសេសប្រព្រឹត្តទៅបានដូចជាការធ្វើបញ្ជីសារពើភ័ណ្ឌនិងតុល្យការការដាក់តម្កល់កាលវេលាការជំរះបញ្ជីនិងការបញ្ឈប់គណនេយ្យខដើម្បីឲ្យសហគ្រាសអាចទប់នឹងការងារដែលមានច្រើនខុសធម្មតាបណ្ដាលមកពីកាលៈទេសៈប្លែកៗដោយមិនអាចរងចាំនយោជករកវិធានការទេរកវិធានការដទៃផ្សេងទៀត5វិធានការត្រួតពិនិត្យម៉ោងធ្វើការនិងម៉ោងសម្រាកហើយនិងថេរវេលាធ្វើការពេញលេញព្រមទាំងនីតិវិធីដែលគេគោរពតាមដើម្បីអនុញ្ញាតឬប្រើបដិបញ្ញត្តិ6ភូមិភាគដែលត្រូវអនុញ្ញាតបដិបញ្ញត្តិចឹងចំណុចដែលបានរៀបរាប់មិញនេះគឺជាចំណុចដែលក្នុងប្រកាសក្រសួងដែលកំណត់ជាអាចនៅដែលអាចធ្វើការថែមម៉ោងបានជូនទៅសហគ្រាសគ្រឹះស្ថានណាហើយប្រកាសនេះខ្ញុំនឹងអានជូននៅលើក្រោយមាត្រា142ប្រកាសក្រសួងទទួលបន្ទុកវិស័យការងារនិងកម្រិតថេរវេលានៃវត្តមាននិងពេលដែលធ្វើការពិតប្រាកដឲ្យបានសមស្រប
គ្នាសម្រាប់វិជ្ជាជីវៈដែលមានលក្ខណៈការងារមិនស្ថិតស្ថេរមាត្រា134បទបញ្ញត្តិទាំងឡាយនៅផ្នែកនេះអាចត្រូវការអនុវត្តបានក្នុងករណីមានសង្គ្រាមឬព្រឹត្តិការណ៍ប្រកបដោយគ្រោះថ្នាក់ចំពោះសន្តិសុខជាតិអញ្ចឹងផ្នែកទី2ដែលនិយាយអំពីថេរវេលានៃការធ្វើការប្រចាំថ្ងៃនិងប្រចាំសប្តាហ៍គឺមានតែប៉ុណ្ណេះទេហើយខ្ញុំសង្ខេបជូនវិញខ្លីរយៈការកំណត់ម៉ោងឬក៏ថេរវេលាធ្វើការប្រចាំថ្ងៃគឺក្នុងមួយថ្ងៃ8ម៉ោងក្នុងសប្តាហ៍មិនអោយមួយសប្តាហ៍មិនអោយលើសពី48ម៉ោងបើសិនបើធ្វើការថែមម៉ោងគឺក្នុងមួយថ្ងៃអាចថែមម៉ោងបាន2ម៉ោងណាផ្នែកទី3ការងារនៅពេលយប់អញ្ចឹងថាតើការងារនៅពេលយប់ចាប់ពីម៉ោងប៉ុន្មានទៅគេរាប់ថាការងារពេលយប់ឬការងារវេនយប់អញ្ចឹងពាក្យពីរហ្នឹងខុសគ្នាណាអញ្ចឹងដោយសារមាត្រា144នេះមានវិសោធនកម្មអញ្ចឹងខ្ញុំសូមអានជូនវិសោធនកម្មថ្មីតែម្ដងមាត្រា144ថ្មីពាក្យថាពេលយប់ក្នុងច្បាប់នេះមានន័យថារយៈពេល11ម៉ោងបន្ទាប់គ្នាយ៉ាងតិចដោយក្នុងនោះត្រូវមានពេលម៉ោងចាប់ពីម៉ោង22ទៅដល់ម៉ោង5ភ្លឺផងការងារពេលយប់គិតពីម៉ោង22ដល់ម៉ោង5ភ្លឺអញ្ចឹងការងារពេលយប់គឺយើងរាប់ចាប់ពីម៉ោង22មានន័យថាចាប់ពីម៉ោង10យប់ទៅដល់ម៉ោង5ភ្លឺហើយនិយមន័យពាក្យថាការងារពេលយប់គឺច្បាប់យើងនឹងសំដៅយក11ម៉ោងជាប់គ្នានឹងពេលយប់អញ្ចឹងយើងរាប់ទៅពីរាប់ពីម៉ោង5ភ្លឺថយក្រោយវិញមកដល់ម៉ោងប៉ុន្មាននឹងគឺរាប់ទៅឃើញម៉ោងប៉ុន្មានគឺម៉ោងប៉ុណ្ណឹងហើយជាការងារវេនយប់ប៉ុន្តែការងារយប់គឺគេអត់សំខាន់បំផុតគឺម៉ោង22ទៅម៉ោង5ណាចំពោះក្រៅពីការងារបន្ទាប់ដែលក្រុមកម្មករផ្លាស់វេនគ្នាធ្វើការជូនថ្ងៃជូនយប់ការងារនៃសហគ្រាសអាចមានធ្វើមួយផ្នែកនៃការនៃផ្នែកនៃពេលយប់ជានិច្ចការងារពេលយប់ត្រូវឲ្យប្រាក់ឈ្នួលតាមអត្រា130% នៃប្រាក់ឈ្នួលការងារប្រចាំថ្ងៃអញ្ចឹងដូចខ្ញុំបញ្ជាក់ជូននៅផ្នែកទី2មិញអញ្ចឹងត្រង់មាត្រា139មិញហ្នឹងបើយើងធ្វើការនៅពេលយប់សម្រាប់ថែមម៉ោងអញ្ចឹងយើងគុណនៅពេលយប់គុណ 100% ហើយដល់ពេលយប់ស្រាប់យើងបាន 130% ស្រាប់ហើយដល់ពេលយើងថែម 100% ទៀតអញ្ចឹងវាបាន 260% ណាធ្វើការនៅពេលយប់ថែមម៉ោងនៅពេលយប់ណាសុំទោសយើងផ្នែកទី3មានតែ2មាត្រានេះទេដែលការងារវេនយប់ឬក៏ពេលយប់ហ្នឹងគឺសំដៅធ្ងន់បំផុតពីម៉ោង10យប់ដល់ម៉ោង5ភ្លឺយើងចូលដល់ផ្នែកទី4ការសម្រាកប្រចាំសប្តាហ៍វិញថាតើក្នុងមួយសប្តាហ៍យើងមានការសម្រាកឬថ្ងៃសម្រាកហ្នឹងប្រហែលថ្ងៃឬក៏ប្រហែលម៉ោងមាត្រា145បញ្ជាក់ថាបទបញ្ញត្តិនៃផ្នែកនេះត្រូវអនុវត្តលើកម្មករនយោជិតក្នុងសហគ្រាសគ្រប់ប្រភេទដែលមានចង្អុលក្នុងមាត្រា1នៃច្បាប់នេះស្រាប់ក៏ប៉ុន្តែបទបញ្ញត្តិនេះមិនត្រូវអនុវត្តលើកម្មករនយោជិតដែលដឹកជញ្ជូនតាមផ្លូវរថភ្លើងដែលមានបទបញ្ញត្តិពិសេសចាត់ចែងការឈប់សម្រាករបស់គេដោយឡែកអញ្ចឹងចំពោះការឈប់សម្រាកប្រចាំសប្តាហ៍នេះអនុវត្តទៅលើកម្មករគ្រប់ប្រភេទដែលនៅក្នុងមាត្រា1
មេត្រា1នេះគេនិយាយទាំងអស់លើកលែងតែវិស័យរដ្ឋណាវិស័យរដ្ឋទេឲ្យវិស័យឯកជនពាក់កណ្ដាលឯកជនទាំងអស់ដែលមានកម្មករយោចិត្តចាប់ពីម្នាក់ឡើងទៅគឺត្រូវអនុវត្តច្បាប់ហ្នឹងហើយអញ្ចឹងការងារជប់សម្រាប់ប្រចាំសប្តាហ៍គឺអនុវត្តទៅលើកម្មករទាំងអស់ដែលអ្នកទៅធ្វើការយកឈ្នួលអញ្ចឹងយើងបន្តទៅមាត្រា146ការហាមឃាត់មិនឲ្យប្រើនយោជិតកម្មករតែម្នាក់ដដែលលើសពី6ថ្ងៃក្នុងមួយសប្តាហ៍ទេអញ្ចឹងគេច្បាប់នេះគេហាមដាច់ខាតដែរមិនឲ្យយើងប្រើមនុស្សម្នាក់ដដែលរាល់ថ្ងៃណាក្នុងមួយថ្ងៃ8ម៉ោងហើយឲ្យគាត់ធ្វើរហូតលើសពី6ថ្ងៃទេក្នុងមួយសប្តាហ៍អញ្ចឹងឲ្យគាត់ធ្វើត្រឹមតែ6ថ្ងៃទេក្នុងមនុស្សម្នាក់ហ្នឹងមាត្រា147ការឈប់សម្រាកប្រចាំសប្តាហ៍ត្រូវមានថេរវេលាអបបរមា24ម៉ោងបន្តគ្នាតាមគោលការណ៍ត្រូវឲ្យឈប់នៅថ្ងៃអាទិត្យសម្រាប់កម្មករនយោជិតទាំងអស់អញ្ចឹងសម្រាប់ការឈប់ប្រចាំសប្តាហ៍ក្នុងច្បាប់នេះមាត្រា147យើងអល់បង្ហាញថាឲ្យយើងឈប់ចំនួន24ម៉ោងក្នុងមួយថ្ងៃបន្តគ្នាណាមិនមែន24ម៉ោងថ្ងៃផ្សេងគ្នាគឺក្នុងមួយថ្ងៃហ្នឹងឈប់បន្តគ្នាហើយជាគោលការណ៍ច្បាប់នេះកំណត់យកថ្ងៃអាទិត្យមាត្រា148កាលណាឃើញថាការឈប់សម្រាកនៃបុគ្គលិកទាំងអស់នៅថ្ងៃអាទិត្យតែម្ដងនាំឲ្យខូចប្រយោជន៍ដល់សាធារណជនឬក៏ដូចជាឲ្យខាតខូចដល់ធម្មតានៃសហគ្រាសនោះអញ្ចឹងការឈប់សម្រាកត្រូវធ្វើដូចតទៅអញ្ចឹងបើសិនជាឈប់ទាំងអស់គ្នាក្រុមហ៊ុនមួយគាំងលែងដើរអញ្ចឹងគេត្រូវដូរវេនគ្នាណាអញ្ចឹងមាត្រា148គេចែកកឲ្យបុគ្គលិកគ្រឹះស្ថានទាំងអស់ឈប់សម្រាកមួយថ្ងៃទៀតក្រៅពីថ្ងៃអាទិត្យខសម្រាកនៅថ្ងៃត្រង់ថ្ងៃអាទិត្យទៅដល់ថ្ងៃត្រង់ថ្ងៃច័ន្ទក៏សម្រាប់ផ្លាស់វេនគ្នាគ្រប់បុគ្គលិកទាំងអស់សេចក្តីអនុញ្ញាតជាការចាំបាច់ត្រូវស្នើទៅក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងក្រៅពី3កខកនេះបើសិនជាមានការឈប់ខុសពីនឹងអញ្ចឹងនាយកក្រុមហ៊ុនឬក៏តំណាងក្រុមហ៊ុនស្នើសុំទៅក្រសួងទៅដើម្បីសុំឈប់ខុសពីនឹងហើយខ្ញុំសូមបញ្ជាក់ឡើងវិញគឺការឈប់ក្នុងមួយសប្តាហ៍គឺក្នុងមួយថ្ងៃយកជាគោលការណ៍ក្នុងថ្ងៃអាទិត្យក៏ប៉ុន្តែបើថ្ងៃអាទិត្យឈប់ទាំងអស់គ្នាធ្វើឲ្យក្រុមហ៊ុននោះផ្អាកដំណើរការអញ្ចឹងយើងត្រូវដូរគ្នាវិញនៅក្នុងមាត្រា148នេះចំណុចកគឺឲ្យបុគ្គលិកទាំងអស់គឺឈប់មួយថ្ងៃទៀតណាគឺខុសពីថ្ងៃអាទិត្យថ្ងៃណាក៏បានដែរឲ្យតែឈប់ក្នុងមួយថ្ងៃ24ម៉ោងនេះគ្នាហ្នឹងចំណុចកបើកតលេអញ្ចឹងចំណុចខគឺសម្រាប់មួយថ្ងៃដែរប៉ុន្តែពីថ្ងៃត្រង់ថ្ងៃអាទិត្យបាទអញ្ចឹងព្រឹកថ្ងៃអាទិត្យគាត់ធ្វើការហើយរហូតដល់ថ្ងៃត្រង់ថ្ងៃច័ន្ទអញ្ចឹងយប់ថ្ងៃអាទិត្យរហូតដល់ថ្ងៃត្រង់ថ្ងៃច័ន្ទគឺគាត់សម្រាប់ដល់ល្ងាចថ្ងៃច័ន្ទគាត់ធ្វើការវិញធម្មតាហើយចំណុចកនេះគឺអាចឈប់ផ្លាស់វេនគ្នាគ្រប់បុគ្គលិកទាំងអស់អញ្ចឹងរែងដុំគ្នាទៅអ្នកណាឈប់ច័ន្ទទៅទឹកក្រោយឈប់អង្គារហ្នឹងទៅទឹកក្រោយទៅឈប់ពុតអញ្ចឹងទៅឬឆ្លាស់គ្នាមិនក៏បានឲ្យតែក្នុងមួយទឹកឈប់បានមួយថ្ងៃណាមាត្រា149ត្រូវបានអនុញ្ញាតដោយពេញច្បាប់នៅការសម្រាកប្រចាំសប្តាហ៍ដោយវិធីសាស្ត្រដាក់វេនគ្នាចំពោះសហគ្រាសដែលមានប្រភេទដូចតទៅអញ្ចឹងក្រសួងគេអនុញ្ញាតដោយពេញច្បាប់តែម្ដងចំពោះសហគ្រាសក្រុមហ៊ុនខ្លះដែលគាត់ធ្វើការតាមប្រភេទនេះណាយើងដូរវេនគ្នាដោយស្វ័យប្រវត្តិមកច្បាប់អនុញ្ញាតបាច់ស្នើសុំមកច្បាប់មកក្រសួងបានដែរ1គ្រឹះស្ថានផលិតគ្រឿងបរិភោគសម្រាប់អាស្រ័យភ្លាមអញ្ចឹងក្រុមហ៊ុនដែលផលិតអាហារគឺមិនអាចឈប់ទេអញ្ចឹងត្រូវតែដូរវេនគ្នាដោយស្វ័យប្រវត្តិពេលសន្តាគារភោជនីយដ្ឋានភេសជ្ជៈនិងអាហារដ្ឋានអញ្ចឹងទាំងអស់នេះក៏មិនបាច់សុំច្បាប់ដែរណាគឺគាត់មានសិទ្ធិដូរវេនដោយស្វ័យប្រវត្តិហាងលក់ផ្កាធម្មជាតិ
ចំណុចទី3ចំណុចទី4មន្ទីរពេទ្យសង្ឃហដ្ឋានជំរកគេហដ្ឋានសម្រាប់និវត្តជននិងអ្នកវិកលចរិតអសត្ថាល័យគេហដ្ឋានសុខភាពសត្វដ្ឋានអញ្ចឹងទាំងអស់នេះចំណុចទី4នេះគឺมันអាចខានបានទេត្រូវតែមានដូវេន5គ្រឹះស្ថានងូតទឹក6គ្រឹះស្ថានព័ត៌មានឃោសនាការនិងទស្សនីយភាពសារមន្ទីរនិងពិព័រណ៍7សហគ្រាសយានជំនិះឈ្នួល8សហគ្រាសគុតផ្គង់ចរន្តអគ្គិសនីទឹកនិងថាមពលសម្លៀកបំពាក់ថាមពលសម្រាប់គ្រឿងចក្រ9សហគ្រាសដឹកជញ្ជូនតាមផ្លូវគោកក្រៅពីអាយស្មាយាន10រោងឧស្សាហកម្មដែលមានប្រើនៅវត្ថុឆាប់ខូច11រោងឧស្សាហកម្មដែលផ្អាកការងារអាចបណ្ដាលឲ្យខូចបង់ឬក៏បន្ថយនូវគុណភាពផលិតផលដែលកំពុងធ្វើ12រោងចក្រសហកម្មឧស្សាហកម្មដែលប្រកបការងារសម្រាប់ផ្ដល់សន្តិសុខភាពនាំឲ្យមានសុខភាពល្អឬសាធារណប្រយោជន៍បញ្ជីរាយនាមបញ្ជីរាយប្រភេទរោងឧស្សាហកម្មដែលមានចែងក្នុងចំណុច10និង11ទាំងពីរប្រភេទ10និង11គឺរោងចក្រឧស្សាហកម្មដែលយើងប្រើវត្ថុងាយឆាប់ខូចហើយ11គឺរោងចក្រឧស្សាហកម្មដែលផ្អាកដំណើរការដែលបណ្ដាលឲ្យខូចគុណភាពដែលផលិតផលកំពុងតែផលិតនោះអញ្ចឹងចែកនៅក្នុងចំណុចនេះថាប្រភេទគ្រឹះស្ថានឯទៀតដែលមានសិទ្ធិសម្រាប់ប្រចាំសប្តាហ៍ដោយវិធីដាក់វេននេះនឹងត្រូវកម្រិតដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងតាំងពីចំណុចទី1រហូតដល់ចំណុចទី12ហ្នឹងនឹងមានកំណត់ក្នុងប្រកាសរបស់ក្រសួងការងារទេថាតើឈប់វាមិនខ្លះបន្តទៀតខ្ញុំនឹងរកសារជ្រាវមកអានជូននៅកម្មវិធីលើកក្រោយយើងបន្តទៅមាត្រា150បែបបទអនុវត្តការឈប់សម្រាកប្រចាំសប្តាហ៍ក្នុងរោងចក្រដែលម៉ាស៊ីនដើរឥតឈប់ឈរឬដើរជាប់រហូតហើយនឹងចំពោះអ្នកឯកទេសដែលជាប់ផលិតឬក៏ធ្វើការឥតឈប់ឈរនឹងត្រូវកំណត់ដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងមាត្រា150នេះគេនិយាយពីបែបបទអនុវត្តការឈប់សម្រាកប្រចាំសប្តាហ៍នៅក្នុងវិស័យនៅក្នុងម៉ាស៊ីនឧស្សាហកម្មដែលប្រើម៉ាស៊ីនស្វ័យប្រវត្តិឬក៏ជាប់រហូតហ្នឹងថាឈប់ដូរវិញដូចនេះខ្លះនៅក្នុងប្រកាសមួយទៀតណាមាត្រា151ក្នុងករណីមានកិច្ចការប្រញាប់ដែលត្រូវធ្វើភ្លាមជាចាំបាច់ដើម្បីចាត់វិធានការស្រោចស្រពឬក៏ស្រោចស្រង់នៅឬបង្ការគ្រោះថ្នាក់ដែលជិតមកដល់ឬដើម្បីជៀសឲ្យផុតពីការខូចខាតសម្ភារៈថបនភ័ណ្ឌឬអគារនៃគ្រឹះស្ថានការនាំឲ្យសម្រាប់ប្រចាំសប្តាហ៍អាចមានការព្យួរសិនបានចំពោះបុគ្គលិកចាំបាច់សម្រាប់ធ្វើការប្រញាប់នោះអញ្ចឹងប្រសិនបើមានការងារប្រញាប់បន្ទាន់ដែលមិនអាចខានបានបើយើងខានទៅឈប់ទៅខូចឧទាហរណ៍ដូចជាការឋានដំណងអីចឹងត្រូវចាក់ពុំត្រូវចាក់ប្លង់សេហើយបើយើងឈប់ទៅវាអាចខូចមកផ្ទាំងទៅម្ដងណាប្លង់សេនោះគឺលេខដើរឬខូចទៅទាំងអាគារច្រើនអញ្ចឹងត្រូវទៅធ្វើបន្តចំណែកឯការងារដែលត្រូវឈប់ប្រចាំសប្តាហ៍ត្រូវលើកទៅព្យួរសិនណាសិទ្ធិព្យួរការសម្រាកនេះត្រូវអនុវត្តមិនត្រឹមតែ
ចំពោះកម្មករនយោជិតនៃសហគ្រាសដែលមានការធ្វើការប្រញាប់ប៉ុណ្ណោះទេតែថែមទាំងចំពោះកម្មករនយោជិតនៃសហគ្រាសឯទៀតដែលប្រកបការងារខាងជួសជុលជាប្រយោជន៍នៃសហគ្រាសនោះផងក្នុងសហគ្រាសប្រភេទទី2នេះកម្មករនយោជិតម្នាក់ៗត្រូវបានឈប់សម្រាកដើម្បីទូទាត់ស្មើគ្នានឹងពេលសម្រាកដែលត្រូវអខានដូចគ្នាទៅនឹងកម្មករនៅសហគ្រាសប្រភេទទី1ដែលគេឲ្យថែទាំនិងជួសជុលធម្មតានោះដែរបទបញ្ញត្តិនៃមាត្រានេះមិនអនុវត្តចំពោះក្មេងអាយុតិចជាង18ឆ្នាំនិងលើស្ត្រីទេអញ្ចឹងដែលបានរៀបរាប់ជូនមិញនេះការធ្វើការព្យួរការជប់សម្រាប់ប្រចាំសប្តាហ៍អនុវត្តបានទូទៅណាប៉ុន្តែដកតែ2យ៉ាងទេគឺក្មេងអាយុក្រោម18និងស្ត្រីអញ្ចឹងស្ត្រីនិងកុមារក្រោម18ឆ្នាំគឺគាត់ត្រូវតែមានសិទ្ធិឈប់សម្រាកប្រចាំសប្តាហ៍តែម្ដងណាមិនអាចព្យួរការឈប់សម្រាកប្រចាំសប្តាហ៍គាត់បានទេអញ្ចឹងប្រសិនបើក្រុមហ៊ុនណាគ្រឹះស្ថានណាអនុញ្ញាតឲ្យកុមារនិងស្ត្រីធ្វើការគ្មានការឈប់សម្រាកក្នុងមួយសប្តាហ៍ក្នុងមួយថ្ងៃឬក៏គេហៅភាសាបច្ចេកទេសថាការព្យួរការឈប់សម្រាកគាត់ហ្នឹងគឺខុសច្បាប់ហើយណាមាត្រា152ឆ្មាំនិងគេហបាលនៃគ្រឹះស្ថានឧស្សាហកម្មនិងពាណិជ្ជកម្មដែលមិនអាចឈប់សម្រាកនៅក្នុងថ្ងៃអាទិត្យត្រូវបានឈប់សម្រាកនៅថ្ងៃណាមួយផ្សេងក្នុងមួយសប្តាហ៍ដើម្បីទូទាត់គ្នាមាត្រា153នៅក្នុងគ្រឹះស្ថានលក់រាយនៅគ្រឿងឧបភោគបរិភោគសមការសម្រាកប្រចាំសប្តាហ៍អាចនឹងឲ្យមានចាប់ពីពេលរសៀលថ្ងៃអាទិត្យទៅពេលរសៀលថ្ងៃច័ន្ទបានឬដោយដាក់វេនគ្នាឈប់សម្រាកពេញមួយថ្ងៃក្នុងមួយសប្តាហ៍មាត្រា154នៅក្នុងសហគ្រាសគ្រឹះស្ថានពាណិជ្ជកម្មលក់រាយការឈប់សម្រាកប្រចាំសប្តាហ៍អាចលុបបានដោយមានសេចក្តីអនុញ្ញាតអំពីអធិការការងារកាលណាមានការឈប់សម្រាកនេះត្រូវចំលើថ្ងៃបុណ្យក្នុងស្រុកកម្មករនយោជិតម្នាក់ត្រូវកម្មករនយោជិតម្នាក់ដែលខានបានឈប់សម្រាកប្រចាំសប្តាហ៍នោះត្រូវតែបានឈប់សម្រាកដោយទូទាត់គ្នាវិញក្នុងថេរវេលាស្មើគ្នាក្នុងមួយសប្តាហ៍បន្ទាប់ពីនោះមាត្រា155ប្រភេទសហគ្រាសណាដែលធ្វើការមិនកើតជាច្រើនថ្ងៃក្នុងអាកាសធាតុមិនល្អការឈប់ធ្វើការដោយបង្ខំនោះអាចឲ្យបន្ថយការឈប់សម្រាកប្រចាំសប្តាហ៍ចំនួន2ថ្ងៃក្នុងមួយខែមាត្រា156ក្នុងរោងឧស្សាហកម្មមានសកម្មភាពតាមរដូវឬធ្វើគ្រឿងឧបភោគបរិភោគដែលអាចនឹងខូចបានឬឆាប់ខូចដោយអាកាសធាតុមិនល្អការឈប់សម្រាកប្រចាំសប្តាហ៍នឹងអាចត្រូវព្យួរការអនុវត្តពិសេសនេះបានដោយមានការអនុញ្ញាតពីអធិការការងារមាត្រា157ការរៀបចំតារាងបញ្ជីរាយនាមរោងឧស្សាហកម្មនេះផ្សេងដែលត្រូវបានរាប់បញ្ចូលទៅក្នុងប្រភេទទូទៅនៃការបែងចែកក្នុងមាត្រា155 156ខាងលើនេះព្រមទាំងដាក់បញ្ញត្តិឲ្យមានការឈប់សម្រាកដោយការទូទាត់នោះនឹងត្រូវធ្វើឡើងដោយប្រកាសរបស់ក្រសួងទទួលបន្ទុកវិស័យការងារ
កាលណាមានការឈប់សម្រាកប្រចាំសប្តាហ៍ប្រព្រឹត្តទៅដោយរួមគ្នាត្រូវបិទប្រកាសបញ្ជាក់ថ្ងៃនិងម៉ោងឈប់សម្រាករួមគ្នានោះនៅថ្ងៃនៅត្រង់កន្លែងណាដែលអាចគេឃើញឲ្យគេមើលឃើញបានដោយច្បាស់មាត្រា159កាលណាមានការឈប់សម្រាកមិនរួមគ្នាទេត្រូវមានបញ្ជីពិសេសមួយកត់នាមកម្មករនយោជិតដែលធ្វើការដោយឈប់ដោយឡែកហើយនឹងបញ្ជាក់ឲ្យបានច្បាស់លាស់ផងអំពីរបៀបឈប់នោះការចុះឈ្មោះក្នុងបញ្ជីនៃកម្មករនយោជិតថ្មីត្រូវធ្វើជាចាំបាច់ក្រោយរយៈពេល5ថ្ងៃបញ្ជីនេះត្រូវបើកដោយទៀងទាត់ជានិច្ចទុកសម្រាប់ភ្នាក់ងារដែលទទួលបន្ទុកត្រួតពិនិត្យការចុះទិដ្ឋាការនៅក្នុងពេលត្រួតពិនិត្យមាត្រា160ម្ចាស់សហគ្រាសនាយកគ្រឹះស្ថានឬក៏នាយកសហគ្រាសឬអ្នកចាត់ចែងដែលចង់ព្យួរការងារឈប់សម្រាកប្រចាំសប្តាហ៍ត្រូវសុំសេចក្តីអនុញ្ញាតអំពីអធិការការងារនៅមុនពេលធ្វើការវាលែងតែក្នុងករណីប្រធានសហម្ចាស់សហគ្រាសត្រូវបញ្ជាក់ចំពោះមន្ត្រីនេះអំពីកាលៈទេសៈដែលតម្រូវឲ្យព្យួរការងារឈប់សម្រាកប្រចាំសប្តាហ៍នោះអំពីការបរិច្ឆេទនិងថេរវេលានៃការព្យួរនេះហើយបញ្ជាក់ចំនួនកម្មករនយោជិតដែលត្រូវអាក់ខានឈប់ប្រចាំសប្តាហ៍ព្រមទាំងបែបបទនៃការឲ្យឈប់សម្រាកដោយការទូទាត់ផងការណាអធិការការងារមិនអនុញ្ញាតឲ្យព្យួរការឈប់សម្រាកប្រចាំសប្តាហ៍នោះទេត្រូវឲ្យដំណឹងជាលេខអក្សរទៅនាយកសហគ្រាសគ្រឹះស្ថានវិញឬអ្នកចាត់ការនៃសហគ្រាសគ្រឹះស្ថានវិញអំពីការមិនព្រមអនុញ្ញាតនេះក្នុងរយៈពេល4ថ្ងៃបន្ទាប់ពីទទួលបានពាក្យសុំការមិនឲ្យដំណឹងនេះត្រូវចាត់ទុកថាអនុញ្ញាតឲ្យព្យួរការឈប់សម្រាកប្រចាំសប្តាហ៍អញ្ចឹងត្រង់ចំណុចនេះសូមបងប្អូនកុំច្រឡំណាថាស្ដាប់ការអានទៅក៏លោកផនច្រឡំថាការសម្រាកប្រចាំសប្តាហ៍ការព្យួរការសម្រាកប្រចាំសប្តាហ៍មានន័យថាទៅជាសុំឲ្យគាត់ឈប់មិនឈប់ប្រចាំសប្តាហ៍អញ្ចឹងណាអញ្ចឹងក្នុងនេះមានន័យថាក្នុងមួយសប្តាហ៍សម្បីខ្លួនកម្មករម្នាក់គាត់មានសិទ្ធិឈប់មួយថ្ងៃអញ្ចឹងការព្យួរការឈប់ហ្នឹងមានន័យថាអត់ឈប់ទេធ្វើការធម្មតាអញ្ចឹងក្នុងមួយសប្តាហ៍7ថ្ងៃគាត់ធ្វើការពេញអញ្ចឹងការព្យួរការឈប់សម្រាប់សប្តាហ៍មានន័យថាឲ្យគាត់ធ្វើការបន្ថែមម៉ោងទៀត8ម៉ោងទៀតក្នុងមួយថ្ងៃហ្នឹងអញ្ចឹងខ្ញុំបានអានជូននៅជំពូកទី6ដែលនិយាយអំពីលក្ខខណ្ឌទូទៅនៃការងារហើយផ្នែកទី2ថេរវេលាប្រចាំថេរវេលានៃការធ្វើការប្រចាំថ្ងៃនិងប្រចាំសប្តាហ៍យើងបញ្ចប់តែប៉ុណ្ណេះហើយសូមរងចាំសិក្សាបន្តនៅផ្នែកទី5បន្តទៀតនៅកម្មវិធីលើកក្រោយដែលកម្មវិធីទី5នោះគេនិយាយអំពីថ្ងៃឈប់បុណ្យដែលត្រូវឲ្យប្រាក់ឈ្នួលអញ្ចឹងថាប្រទេសកម្ពុជាយើងមានថ្ងៃឈប់បុណ្យថ្ងៃណាខ្លះហើយត្រូវឲ្យប្រាក់ឈ្នួលគាត់ដូចនេះខ្លះយើងនឹងសិក្សាបន្តនៅកម្មវិធីលើកក្រោយទៀតបាទសូមអរគុណសូមជម្រាបលាសូមចុច Subscribe និងរូបកណ្ដឹងលោកអ្នកនឹងទទួលបានវីដេអូថ្មីៗបន្ថែម